គិតមកដល់ពេលនេះរយៈពេល7មួយឆ្នាំហើយបើគិតតាំងពីខែវិច្ឆិកាឆ្នាំ2023មកដល់ពេលនេះគឺលោកគ្រូសន្តិជាបានចាប់ដៃគុណដណ្ដឹងដល់ស្រស់សុភាឡាដានីចូលរងការបញ្ច្បាប់ខ្លះជាប្តីប្រពន្ធឯទឹកដីសៀមរាបក្នុងនោះក្រោយរៀបការរួចគូស្វាមីភរិយាលោកគ្រូសន្តិជាក៏បានវិលត្រឡប់ទៅរស់នៅឯប្រទេសអូស្ត្រាលីវិញបន្ទាប់ពីរៀបការបានជាកន្លះឆ្នាំមួយរយៈកន្លងទៅនេះអ្នកលើបណ្ដាញសង្គម Facebook និងអ្នកគ្រប់គ្រងរបស់លោកគ្រូសន្តិជាបានចូលរួមទៅអបអរសាទរដល់លោកគ្រូនិងភរិយាក្រោយពីឃើញគណនី Facebook របស់លោកគ្រូសន្តិជាបង្ហោះរូបភាពឈុតទីរក់ដោយអមនៅសារដ៏មានអត្ថន័យព្រមវិហារធម៌របស់ឪពុកម្ដាយយ៉ាងណាមិញមកដល់ថ្ងៃទី5កញ្ញាឆ្នាំ2024នេះទីបំផុតលោកគ្រូសន្តិជានិងភរិយាបានឃើញមកកូនប្រុសដំបូងនៃចំណងដៃអាភិភិពារបស់អ្នកទាំងពីរពូលគឺអ្នកនាងឡាដានីបានសម្រាលកូនប្រកបដោយសុវត្ថិភាពហើយទទួលបានការអបអរស្វាគមន៍សមាជិកថ្មីពីមហាជននៅលើបណ្ដាញសង្គម Facebook ជាច្រើនបើតាមរយៈការបង្ហោះលើបណ្ដាញសង្គម Facebook របស់ណាត់ឆាវុនដែលបានបង្ហោះរូបភាពលោកគ្រូសន្តិជានិងទីរក់ដែលទើបតែសម្រាលជាប់ជាមួយសាររៀបរាប់ថាស្វាគមន៍សមាជិកថ្មីក្មួយប្រុសសាសុជាតិកូនប្រុសលោកគ្រូសន្តិជាជូនពរសុខភាពល្អទាំងម្ដាយនិងកូន